បាទសូមគោរពជ្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃដែរខ្ញុំបាទមានឡាន Camry Balance 03 XLE ប្រភេទ Full Option ដបលបើកបងប្អូនណាបាទពណ៌ទឹកមាសដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយមកធ្វើការ Live Review ដើម្បីផ្សព្វផ្សាយលក់ជូនទៅដល់បងប្អូនបាទហើយកំពុងតែស្វែងរករថយន្តសម្រាប់ជិះគ្រួសារក្តីឬក៏ជិះធ្វើការជិតឆ្ងាយក្តីបាទចាំដើម្បីកុំឲ្យខាតពេលបងប្អូនមើលវីដេអូនេះសិនមកបាទនេះឆ្នាំផលិត03បាទបងប្អូនណាផ្លាកលេខ 2A10 បាទនេះដំបូលបើក Full Option តែម្ដងបងប្អូនបើឡាននេះវិញគឺយើងតឹមយកមកដល់ដែរទេបាទហើយពលាជូនឡានហ្នឹងវាមូលអត់មានបុកមានប៉ះកតស្ងោទៅពណ៌ទេបងប្អូនណាបាទហើយឆ្លៀតក្នុងឱកាសនេះក៏ជូនម្ដងបងប្អូនយើងដែរមិនមានលុយគ្រប់គ្រាន់បងប្អូនដោយថាមិនចង់សំលុយយូរខាតពេលអាយុច្រើនបងប្អូនអាចបង់រំលោះ 10% 100% ក៏បានដែរបាទដោយសារយើងមានការសហការជាមួយនឹងធនាគារដៃគូដ៏ធំនៅក្នុងទីក្រុងភ្នំពេញបាទអញ្ចឹងបងប្អូនដែលគាត់ចង់បានបាឡែនក៏មានព្រុសក៏មានដែរបាទព្រុសយើងមានតម្លៃក្រោម10000ក្រោម10000បងប្អូនណាបាទហើយឡាន Pick up ក៏យើងមានតម្ចូល Stock ថ្មីដែរមាន Nissan Frontier 05និង06ផងដែរនៅក្នុងវីដេអូនេះខ្ញុំផ្ដោតទៅលើ Camry Balance សិនទេបាទអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងឡាយលម្អិតជូនពួក Pick up និងឡានផ្សេងទៀតជូនបងប្អូនអរគ្នាណាបាទអញ្ចឹងវីដេអូនេះយើងមើល Balance 03 XLE បាទនេះ Full Option បងប្អូន Full Option ដបូលបើកទឹកឆ្នាំនៅសំណុំស៊ីនមកវាមកជុំតែម្ដងបងប្អូនបាទជួសតកាងមុខក្រោយតិចតួចឲ្យទំនៀមមូលតលដូចបាល់បាទថ្មីណាបងប្អូនឡានគេប្រើតិចណាបាទហើយផ្នែកខាងក្នុងវិញក៏អីស្រោមពុកសំបីស៊ីនមកវានៅទាំងអស់បងប្អូនណាបាទនេះដបូលបើក Full ពេញពង8បងប្អូនណាបាទហើយសម្រាប់អ្នកលក្ខខណ្ឌដែលបងរំលោះវិញគឺបងប្អូនចង់មានលុយចូលរួមខ្លះខ្លះចាប់ពី500ឡើងទៅក៏បាន1000ឡើងទៅក៏បានអត់ទេចង់បានបែបសុទ្ធដោយមិនអស់លុយមកកាន់សេនក៏បានដែរបាទសំខាន់ក៏ឲ្យតែ CVC បងប្អូនល្អកុំឲ្យខូចណាបាទហើយប្រាក់យើងមានប្រាក់ចំណូលប្រាក់ខែល្មមសមរម្យមកគឺអាចចំណូលបានហើយហើយសម្រាប់អ្នកលក្ខខណ្ឌនៃការបងរំលោះងាយស្រួលមែនតើបងប្អូនហើយបាទនៅផ្ទះជួលក៏បងប្អូនអាចចំណូលបានដែរមកទីខេត្តជិតឆ្ងាយក៏រំលោះបានដែរចឹងឲ្យតែបងប្អូនមានបំណងយកតែជិះគ្រួសារឬក៏ជិះធ្វើការអីបងប្អូនណាបាទនិយាយរួមស្អាតណាបងប្អូនឡានមុនថាយកមកដាក់លក់នៅឃ្លាំងគឺថតច្បាស់លាស់មើលផលិតបច្ច័យឡានមូលមូលបានដាក់លក់ណាបាទដោយសារយើងបានចាប់ដៃគូច្បាស់លាស់ដល់ជាមួយធនាគារដ៏ធំនៅក្នុងទីក្រុងភ្នំពេញផងដែរចឹងការលក់ឡានយើងធានាជូនទៅលើឡានមូលមូលទៅលើម៉ាស៊ីនប្រអប់លេខទៅលើតួឡានអត់មានប្រវត្តិបុកប៉ះពៀកាត់តស្ងោរពោះគឺយើងចេញលិខិតធានាផ្ដិតមេដាយជូនបងប្អូនអរគ្នាតែម្ដងបងប្អូនណាសម្រាប់ទីតាំងឡានវិញនៅក្នុងទីក្រុងភ្នំពេញចឹងសម្រាប់ប្រិយមិត្តថ្មីដែរគាត់តាមតចូលមើលក្នុង Facebook Page ខ្ញុំក្តី TikTok YouTube ក្តីខ្ញុំផ្លិចជួយ Like ជួយ Followបាទដើម្បីនឹងទទួលបានវីដេអូលក់ឡានតាន់ហេតុការថ្មីថ្មីបាទជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទបងប្អូនណាបាទក្លុកក្លៀតខ្ញុំហែកមើលអស់ឲ្យបងប្អូនមើលថ្មីខ្ចីតែម្ដងសាច់ដែកឆ្វេងស្ដាំនិយាយរួមគឺតនីច្បាស់លាស់មកបាទតនីថាឡានមូលមូលបងប្អូនកុំភ័យបារម្ភបងប្អូនណាបាទហើយសម្រាប់ការបងរំលោះវិញណាគឺងាយស្រួលតែមួយថ្ងៃពីរថ្ងៃដកឡានតែម្ដងសំខាន់ឲ្យតែឯកសារបងគ្រប់ឯកសារនៃការបងរំលោះមានតតញ្ញាបានសភៅស្នាក់នៅគ្រួសារសបត្តិកំណើត3ធំធំនឹងមកបាទសល់ប៉ុន្មានគេមើលទៅលើបើយើងអ្នកធ្វើការមើលតាមប្រាក់ខែបើអ្នករកស៊ីមើលតាមមុខរបរអញ្ចឹងគឺពិសេសមែនតើហើយអត់មានចាំបាច់មានអ្នកតនីមានអ្នកអីទេឲ្យតែបងប្អូនមានការងារច្បាស់លាស់ចំណូលរកស៊ីមុខរបរច្បាស់លាស់ទៅគឺតនីគេយើងនឹងអាចសិក្សាបានហើយអញ្ចឹងគឺការសិក្សាលក្ខខណ្ឌល្អមែនតើបងប្អូនបាទបងរំលោះងាយស្រួលឯកសារតា2-3សន្លឹកហ្នឹងគឺបងប្អូនអាចមានឱកាសបានឡានយកទៅប្រើយកទៅជិះគ្រួសារដប់កូនដប់ប្រពន្ធបាទត
ើលេងបនទៀងទៅស្រុកកំណើតទៅសាកថ្មជីវិតអីគឺម៉ាអែមតែម្ដងប៉ុណ្ណាបាទអញ្ចឹងបងប្អូនគិតថាមួយប្រាក់ខែប៉ុណ្ណឹងដែរយើងអាចលួសលេងលេងទៅវាបានឡានជិះគ្រួសារជិះអីចឹងណាបាទហើយឡានថតច្បាស់ច្បាស់បងប្អូនខ្ញុំអត់លាក់លៀមទេបាទយកមកគឺខ្ញុំផ្ដោតទៅលើសំខាន់ឡានមូលអកម៉ោយតែមានបុកកម៉ោយប៉ះកាត់តឬក៏គៀកលាប់អីគឺអត់ទិញចូលទេបាទចាំបានខ្ញុំហ៊ានតនីផ្ដិតមេដៃជូនបងប្អូនថាកំភៃបរំបងប្អូនចង់បានល្អចង់បានឡានស្អាតហើយចង់បានរំលោះដោយស្រួលទៀតអត់អញ្ញាញ៉ៃច្រើនបាទសិក្សាមួយថ្ងៃពីរថ្ងៃដកឡានបាទអញ្ចឹងគឺបងប្អូនអាចតេមកខ្ញុំតក៏បានឆាតមក Telegram ខ្ញុំក៏បានដែរលេខខ្ញុំមាន340 Smart Secan Smartphone ហ្នឹងហើយ Facebook Page ឆាតមកតាម Page ក៏បានដែរឈ្មោះ Logo ដូចនឹង Channel YouTube ឬក៏ TikTok ឈ្មោះដូចគ្នាទាំងអស់បងប្អូនជួយ Like ជួយ Subscribe ជួយ Follow ជួយ Share ឲ្យបានច្រើនច្រើនទៅដើម្បីឲ្យទៅដល់បងប្អូនចិត្តឆ្ងាយយើងទូទាំងប្រទេសកម្ពុជាបាទដែលគាត់ចង់មានឡានចង់បានឡានយកទៅប្រើប្រាស់តែធ្វើមិនអីចឹងជួយគាត់ណាបាទអញ្ចឹងយើងរស់រាន់ទៅបាទហើយវីដេអូនេះក៏អត់មានឆានដែរបងប្អូនដោយសារតែឡូវមេឃឃ្លៀងទៀតហើយបាទអញ្ចឹងបើសិនជាចង់បានអីតាក់តមកហើយហើយមកណាបងប្អូនណាបាទលេខខ្ញុំដាក់នៅនឹងហើយអស់ហើយឆាតទៅ Telegram ក៏បានអីក៏បានដែរហ្នឹងហើយអញ្ចឹងអរគុណចាស់ជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ